នាព្រឹកថ្ងៃទី15ខែកក្កដាឆ្នាំ2020នៅស្នងការដ្ឋាននគរបាលខេត្តពោធិ៍សាត់បានរៀបចំពិធីប្រកាសផ្ទៃភារកិច្ចតែងតាំងមុខដំណែងនិងបំពេធឋានន្តរាស័កជូនដល់មន្ត្រីនគរបាលជាតិក្រមអធិបតេយ្យឯកឧត្តមម្ដំស្នេះអាយហុកថាវ៉ាន់ អនុប្រធាននាយកដ្ឋានបុគ្គលិកតំណាងដល់ខុពងខ្ពស់ឯកឧត្តមអមដមសនីសន្តិបណ្ឌិតនេសាវឿនអគ្គស្នងការនគរបាលជាតិលោកអង្គកំលៀងអភិបាលរងនៃខេត្តអភិបាលខេត្តពោធិ៍សាត់និងមានការអញ្ជើញចូលរួមពីលោកលោកស្រីប្រធានអនុប្រធាននាយកដ្ឋានបុគ្គលិកលោកស្រីប្រិយអញ្ញាររងអមសាលាដបងខេត្តលោកស្នងការស្នងការរងនិងលោកនាយកការិយាល័យលោកអធិការនគរបាលក្រុងស្រុកព្រមទាំងមន្ត្រីនគរបាលជាតិជាច្រើនរូបទៀត បន្ទាប់ពីលោកឧក្ដម្មស្នៃតោសរុនចន្ទធីស្នងការនគរបាលខេត្តពោធិ៍សាត់បានអនុរ្បបាយការប្រចាំខែជួនគណៈអធិបតីក្នុងអង្គពិធីជ្រាបនោះរួចមកឯកឧត្តមឧក្ដម្មស្នៃឯកហុកថាវ័នអនុប្រធានយុគធានបុគ្គលិកក៏បានធ្វើពិធីប្រកោពរិជ្ជក្រិតអនុក្រឹតប្រកាសផ្ទៃភារកិច្ចតែងតាំងមុខតំណែងឋានៈវរសនីឯកចំនួន4នាក់ក្នុងបំពែកធនានតរាស័កជួនដល់មន្ត្រីនគរបាលជាតិសរុប147នាក់ ថ្នាក់ឧត្តមសេនីត្រីចំនួន1អ្នកថ្នាក់វរៈសេនីត៍ទោចំនួន39អ្នកនិងថ្នាក់វរៈសេនីត្រីចំនួន103អ្នកស្រី5អ្នក មានប្រសារក្នុងពិធីនេះដែរលោកអង្គកំលៀងអភិបាលរងខេត្តនិងឯកដំអាដំស្នេះឯកហុកថាវ័នអនុប្រធានយុគធានបុគ្គលិកបានចូលរួមត្រឹកអដល់ដល់និមន្ត្រីនគរបាលជាតិដែលទៅតែប្រកាសផ្ទៃភារកិច្ចតែងតាំងមកតំណែងក្នុងមភៈធនន្តរាស័កនេះពេលនោះត្រូវខិតខំបំពេញតួនាទីភារកិច្ចដែលឋានៈលើប្រកុលជូនក្នុងកិច្ចការពីសវត្ថិភាពថៃរដ្ឋាភិបាលសន្តិសុខស្នាប់សង្គមជួមប្រជាពលរដ្ឋឲ្យបានល្អប្រសើរ លោកនងអៃអាដាមមានប្រសាសន៍ផ្ដាំផ្ញើដល់កងកម្លាំងនគរបាលជាតិត្រូវខិតខំប្រឹងប្រែងបង្ការប្របរបទល្មើសដែលកើតឡើងនិងប្រើប្រាស់រវវិធីសាស្ត្រផ្សេងផ្សេងឱ្យត្រូវសិក្សាស្វែងយល់អំពីវិធីសាស្ត្រថ្មីថ្មីបន្ថែមទៀតក្នុងការបង្ការទប់ស្កាត់នៅមកក្រពើបល្មើសឱ្យទទួលបានប្រសិទ្ធភាពជាពិសេសចូលរួមសហការជាមួយអាជ្ញាធរមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ធានាបានការអនុវត្តការងារបានជោគជ័យក្នុងនោះដែរមន្ត្រីនគរបាលជាតិទាំងអស់ត្រូវមានឆន្ទៈពេញចិត្តការងាររបស់ខ្លួន ជាជាមឹកខិតខំប្រឹងប្រែងអនុវត្តនិងបំពេញកតាបកិច្ចរបស់អង្គភាពយកចិត្តទុកដាក់ក្នុងការងារនឹងត្រូវសិក្សាស្វែងយល់បន្ថែមនិងបំកើតនូវចំណេះដឹងថ្មីថ្មីស្របតាមសម័យកាលបច្ចុប្បន្នលើពីនេះត្រូវចេះថែរក្សាសុខភាពផ្ទាល់ខ្លួនដើម្បីធានាបាននូវរកតាបកិច្ចការងាររបស់ខ្លួនអត់ទៅទបានជោគជ័យ